ទានអាយដុលរដូវកាលទី4វាចាតអូឌីសិនជាពេលវេលាល្អរបស់កំឡុងវ័យ26ឆ្នាំកំឡុងអ្នកនេះកើតនឹងធំដឹងក្តីក្នុងចំកោមអ្នកសិល្បៈគាត់មានទេពកោសល្យសិល្បៈពេញខ្លួនតែម្ដងគាត់មកទីនេះប្រកួតចង់សម្ដែងក្តីសប្បាយដ៏ធំមួយបាទសូមជម្រាបសួរខ្ញុំបាទឈ្មោះចម្រើនតារាមានអាយុ26ឆ្នាំមកពីរាជធានីភ្នំពេញសួស្តីតារាបាទជម្រាបសួរអ្នកទាំងអស់គ្នាអូនាំមកអ្នកគ្រប់គ្រងសាសហាសង្ហាទេហើយគេមិនដែរត្រូវជាបងបងត្រូវជាបងជាមិត្តភក្តិរបស់អានគ្នាដូចបងប្អូនអូចុះខាងនោះបងអូនបងអូនណាមកជួយគ្រប់គ្រងហើយសบายចិត្តមានអ្នកគ្រប់គ្រងមកដល់កម្លាំងចិត្តដល់អញ្ចឹងសบายបងសบายហើយក៏អត់នឹកស្មានដែរបាទខ្ញុំឆ្លឡាញ់កម្មវិធីនេះដោយសារតែកម្មវិធីនេះមានភាពពិសេសត្រង់ថាយើងអត់ផ្ដោតតែលើចម្រៀងផ្នែកណាមួយមុខទេគឺយើងមានគ្រប់ concept មានគ្រប់វិញ្ញាសាទាំងអស់អញ្ចឹងហើយខ្ញុំចង់ដូចជា challenge ជាមួយខ្លួនឯងចង់ប្រឡងកម្មវិធីនេះដែលសារមានភាពពិសេសខ្ញុំតែងតែលើកទឹកចិត្តគាត់រហូតគាត់ចូលរួមក្នុងការប្រឡងដោយសារខ្ញុំជឿថាគាត់ខ្លួនឯងគាត់អាចមិនមែនគាត់ជាអ្នកដែលអាចប្រើសម្លេងទេគឺជាអ្នកដែលអាចបង្ហាញខ្លួនឯងឲ្យមហាជនបានឃើញថាគាត់ខ្លួនឯងនឹងអាចជាអត្តពលល្អឲ្យខ្លះទៅកាន់មនុស្សជំនាញខ្លួនហើយប្រហែលជាលើសពីការបញ្ចេញសម្លេងគឺគាត់អាចជះនៅអត្តពលល្អល្អជាច្រើនទៀតដូចជារឿងល្អល្អនៅក្នុងសង្គមដូចជាសមត្ថភាពសិល្បៈល្អល្អរបស់គាត់នឹងផ្ដល់ទៅដល់អ្នកដែរគាត់មានក្តីសម័យដូចគាត់ដែរបាទចែកហ៊ានបញ្ចេញសមត្ថភាពដូចគាត់ដែរគាត់អាចដែរហ៊ាននិយាយច្រើនតែខ្ញុំនិយាយពួកដូចតែខ្ញុំជាអ្នកមើលឃើញគាត់ខ្ញុំចាប់ដើមដំបូងឡើយអត់ទាន់បានជ្រៀងទេខ្ញុំចាប់ដើមពីក្មេងអាយុប្រហែលជា9ឆ្នាំ10ឆ្នាំហ្នឹងខ្ញុំបានចូលហាត់របាំហើយថ្នាក់របាំហ្នឹងគឺគាត់មានបរិហាត់ជាចម្រៀងហើយចម្រៀងដំបូងហ្នឹងគឺចម្រៀងប្រពៃណីចម្រៀងបុរាណធម្មតាមហោរីធម្មតាហើយបានចាប់ផ្ដើមចូលដល់អាយុ16 17ឆ្នាំបានខ្ញុំបានបំបែកខ្លួនឯងឲ្យទៅជាអ្នកចម្រៀងខាងផ្នែកសម័យចាជំរាបសួរតារាជំរាបសួរអូនចាអរគុណច្រើនអបអរសាទរណាអរគុណបងអរគុណឥឡូវនេះតារាត្រូវបង្ហាញសមត្ថភាពនៅខាងមុខគណៈកម្មការរបស់យើងហើយមកត្រៀមខ្លួនហើយនៅត្រៀមខ្លួនហើយតែផុយចាមើលដល់តាមុខត្រៀមផុយប៉ុន្តែក៏ផុយណាវគ្គនេះយើងអត់ត្រូវផុយយើងបោះបងភាពផុយនឹងចោលយើងមានសមត្ថភាពខ្លះណាស់នឹងជឿជាក់បាទអាចធ្វើបានអត់ខ្ញុំអត់ទានទេប៉ុន្តែខ្ញុំនឹងជាជាមកអង្គសមត្ថភាពអូខេជាយាមណាចាលទ្ធផលអ្វីក៏ដោយនៅពេលដែលយើងបានបញ្ចេញអស់ពីសមត្ថភាពហើយខ្ញុំជឿថាយើងមិនត្រូវមានភាពស្ដាយក្រោយនេះទេអញ្ចឹងអរគុណសូមអរគុណសូមជូនពរឲ្យខ្លួនឯងជោគជ័យនៅក្នុងវគ្គនេះអរគុណឥឡូវសូមឲ្យចាបងប្អូនផ្ដល់ជាកម្លាំងចិត្តតិចទេ Fighting បងថាអ្នកធ្វើបានណាអរគុណបងថាអ្នកធ្វើបានសូត្រៀមហើយដែរត្រៀមហើយដែរត្រៀមហើយអីអូខេតោះសូមជួយអត់មិសូបងបងមិសូបងចាបងចាសប្រាយមែនតើសម្រាប់វត្តមានអូនក្នុងថ្ងៃនេះបាទអាចប្រាប់ពីមានតំណែងអីនឹងគ្នាវត្តរបស់ខ្លួនឯងខ្លះៗដូចជាឈ្មោះអាយុត
ៅដល់ពួកគាត់ផងពួកបងស្គាល់អូនតែ3នាក់គាត់មិនដឹងថាគាត់ស្គាល់ឬអត់ទេបងនេះប្រហែលប្រហែលមុខមិនជំរាបសួរបងចាជំរាបសួរខ្ញុំឈ្មោះចម្រើនតារាខ្ញុំមានអាយុ26ឆ្នាំហើយសប្ដងខ្ញុំគឺជានិស្សិតនៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈហើយនឹងជាសិល្បករសិល្បៈចម្រុះចឹងចេះអីគេខ្លះចម្រុះសួររឿងចម្រុះហ្នឹងសិនខ្ញុំចាប់ផ្ដើមជាអ្នករបាំប្រពៃណីអូខេជំនាញនៅក្នុងផ្នែកបុរាណខ្ញុំអត់ចេះខ្ញុំអត់ចេះជ្រៅដូចអ្នកឯកទេសចំទេប៉ុន្តែអ្វីដែលខ្ញុំធ្លាប់បានហាត់រៀនហើយធ្លាប់បានសម្ដែងមានដូចជារបាំប្រពៃណីល្ខោនខោលហើយខ្ញុំបានបញ្ចប់នៅសាលាមជ្ឈមវិចិត្រសិល្បៈខាងផ្នែកល្ខោននិយាយហើយបានហាត់ធ្លាប់បានហាត់រៀនចម្រៀងប្រពៃណីចម្រៀងបុរាណហើយចម្រៀងសម័យហើយរបាំសាសម័យហើយនឹងរួមសម័យគេចឹងអើយច្រើនក្រុមគ្រួសារមានអ្នកណាជាអ្នកសិល្បៈមានលោកឪពុកជាអ្នកសិល្បៈដែលគាត់មានជំនាញខាងសៀកអូខេជាមន្ត្រីរាជការហើយគាត់ក៏ជាតន្ត្រីករខាងឧបករណ៍ប្រពៃណីហើយនឹងមានបងស្រីជាតារាចម្រៀងចាប់ឈ្មោះផងចាប់ឈ្មោះផងចាប់ឈ្មោះមកបងស្រីឈ្មោះអីបងស្រីចម្រើនសុភាចម្រើនសុភ័ក្រអូខេនិយាយពីជំនាញខាងផ្នែកសិល្បៈគឺចេះច្រើនមែនតើមានគ្រឹះរឹងមាំមែនតើណោះអូខេតារាអញ្ចឹងពួកបងដាក់ទំនុកចិត្តទៅលើប្អូនណាពីពួកស្ដាប់មកមានបទពិសោធន៍ច្រើនអញ្ចឹងសង្ឃឹមថាអត់ធ្វើឲ្យពួកបងទាំង4នាក់ខកចិត្តទេណាហាមធ្វើឲ្យពួកបងទាំងអស់គ្នានិយាយពាក្យថាណូត្រូវតែធ្វើមិនឲ្យបងនិយាយថាយះទាត់ឲ្យបានណាអូខេអរគុណបងចាប់ដើមរឹងប្រាប់ទឹកភ្នែកកំហោបេះដូងធ្ងន់អង្វរស្លាកស្នាមទឹកភ្នែកប្រឹងញញឹមបំភ្លេចមនុស្សធ្លោជោជែមិនអើទេទឹកភ្នែកនៅតែស្រងជោចង់ប្រាប់ថាប្រម្នាក់នេះបេះដូងមួយនេះដល់ថ្ងៃនេះនៅតែស្មឹងស្មោមិនដឹកមិនយល់អើយបាក់ដល់បងរបួសទឹកភ្នែកបងហូរស្រោស្រណុំមិនអស់អាឡ័យមានហេតុផលអ្វីខ្លះអើយអូអូនស្អប់បងជួយប្រផងកុំអោយទឹកភ្នែកខ្ញុំហូរទៀតអីថ្ងៃនេះខ្ញុំហូរទឹកភ្នែកជឿចាប់ពេកស្រាយសួរមេឃដីចង់សួរហេតុផលពីស្រីតើហេតុអ្វីដែលចិត្តព្រួលប្រែញញឹមទាំងទឹកភ្នែកហូរកុំធ្វើល្អក៏នៅចាញ់ស្នេហ៍
ចិត្តខ្ញុំនៅស្មោះដដាលមិនដាច់ក៏គេអស់ចិត្តពីខ្ញុំថ្ងៃនេះខ្ញុំហត់នឹងភ្នែកជឿចាប់ពេកស្រាយសួរមេឃដីចង់សួរហេតុផលពីស្រីតើហេតុអ្វីដែលចិត្តព្រួលប្រែញញឹមទាំងទឹកភ្នែកហូខំធ្វើល្អក៏នៅចាញ់ស្នេហ៍ចិត្តខ្ញុំនៅស្មោះដដែលមិនដេកក៏គេអង្ចិតពីខ្ញុំអូខេអរគុណណាកំពុងតែបង្កើត version មួយថ្មីនៅក្នុងបទចម្រៀងមួយបទនឹងទៀតហើយអ្ហ៎បើតាមបងចូលចិត្តមើលកម្មវិធីប្រកួតប្រជែងនៅតាមប្រទេសផ្សេងផ្សេងគឺកាលណាតែគេច្រៀងបទអ្នកណាម្នាក់គឺគេអត់ឲ្យដូចទាំងស្រុងទេចាពីព្រោះការដូចទាំងស្រុងគឺអត់មានអីជាខ្លួនឯងសោះជាងខុសពីផ្នែកគំនិតរបស់យើងទាំងអស់គ្នាដែលគិតយើងតែងតែគិតថាដោទៅមិនក៏ត្រូវតែដោរបស់គេរបស់គេព្រោះឲ្យស្រាប់ប៉ុន្តែនៅប៉ៃអឺរ៉ុបគឺគេអត់គិតអញ្ចឹងទេគេបង្កើតអីដែលថ្មីភាពជាខ្លួនឯងនៅពេលដែលចង់ស្ដាប់បទហ្នឹងគឺត្រូវនឹកដល់អ្នកហ្នឹងឲ្យបានច្រើនជាងម្ចាស់ដើមជាជោគជ័យមួយសម្រាប់ខ្លួនគេហ្មងអញ្ចឹងបងកំពុងឃើញតារាកំពុងតែធ្វើទៅផ្លូវហ្នឹងឯងអញ្ចឹងទាំងអឺនទាំងអីគឺស្ដាប់មកកំពុងពិភាក្សាគ្នាតែ4នាក់ថាចុះអឺនអីអីហ្នឹងមិនក៏ដូចបងស្រីម៉េះសិក្សាពីបងបានច្រើនណាស់គាត់ផងមួយខុសមួយស្រីបាទមួយប្រុសមួយស្រីទាំងហើមអីដកមកគឺដូចអភ័ក្របែបបាត់ហ្មងណាអូខេគាត់ណបងសុំឲ្យកែតន្ទីគេអត់ច្រើននេះហើយបើគិតថាបងនិយាយត្រូវក៏ទទួលយកទៅបើសិនជាគិតថាអត់ត្រូវទេអត់អីទេកុំយកអះដកកែខំស្គៀមចេញបន្តិចគឺល្អអរគុណច្រើនបាទពិតជាប្រកែប្រៃបានកំឡុងឡើងពេញ Yes ដល់ណោតទៀតចាហើយមួយទៀតគឺថាសំឡេងមានភាពអ៊ុលអាក់នៅក្នុងហ្នឹងច្បាស់ច្បាស់ធ្ងន់ធ្ងន់ហើយពិសេសអាក្រួយមិញគឺគាត់ឡើងបានខ្ពស់មែនតើបងប្អូនប្រកែអញ្ចឹងមកចាហើយដល់ពេលច្រៀងមិនរើសយកតែការប្រុសមកមុខយកមកបង្ហាញឯងចាយើងចេះច្រៀងតិចនិចយើងបង្ហាញថាបទចម្រៀងមួយបទគឺវាមានភាពច្រើនដែលយើងអាចបង្ហាញនៅក្នុងហ្នឹងលទ្ធភាពចាលទ្ធភាពច្រើនអញ្ចឹងវាមានស្អីប្រែប្រួលទៅទៀតមិនមែនគ្រាន់តែថាយើងឲ្យតែច្រៀងចប់មួយបទហ្នឹងតែពីដើមដល់ចប់ឲ្យតែត្រូវឃ្លៀត្រូវកプレត្រូវចង្វាក់របស់គេហ្នឹងគឺរួចហើយអត់ទេអញ្ចឹងបង្កើនអ្វីថ្មីថ្មីនៅក្នុងបទចម្រៀងហើយខ្លួនឯងមានភាពជឿជាក់ក្នុងការបញ្ចេញនៅសមត្ថភាពអញ្ចឹងពេលភាពជឿជាក់ហ្នឹងឲ្យវាបង្ហាញចេញមកថាយើងមានអីថ្មីនិងមានអីរីចម្រើនបន្ថែមទៀតមិនមែនគ្រាន់តែច្រៀងមួយមុខទេបងសូមតសើរចំពោះតារាក្នុងថ្ងៃនេះអរគុណអូនគេថាឈាមជួជាអ្នកសិល្បៈមកជាលក្ខណៈក្រុមគ្រួសារហ្មងណាទាំងចម្រើនសុភ័ក្រចម្រើនសុភាបងអូនស្រីព្រៃជាបងស្រីណែនឹងហើយបាទគាត់ធ្លាប់ថត MV របស់មបតបងហ្នឹងថាគាត់អ្នករបាំហើយគាត់នៅចេះច្រៀងទេហ្នឹងហើយបាទតែតែគាត់ចូលច្រៀងទៅបានដឹងហើយទៅពេលតារាទៀតសប្រាយបងបងធ្លាប់តែឃើញរួមរបាំសហសម័យកាយវិការគេចង់ឲ្យសារនេះទៀតកាយវិការគេចាញ់មកសហសម័យហ្មងអូខ្ញុំចូលចិត្តមើលសហសម័យខ្ញុំបងចាប់អារម្មណ៍តាំងពេលដែលផលិតយូរទៅបានដឹងថាឃើញមុខទៅធ្លាប់តែអូនឯងអត់ដែរអត់ពាក់បន្តាទៅពេលពាក់បន្តាទៅបានដឹងថាបងធ្លាប់ឃើញអណៃរាល់អាចបង្ហាញបន្តិចទៅបានឯអូនមុននឹងបង្ហាញបងចង់ឲ្យអូនបញ្ជាក់ពីអត្តន័យរបាំសហសម័យបន្តិចអញ្ចឹងរបាំបុរាណសួរចិត្តគាត់នឹងថាគាត់អាចបង្ហាញបានបងបានអត់បង្ហាញបានអត់បង្ហាញបានតែតិចព្រោះអត់បានត្រៀមមកអូខេអត់បញ្ហា
ចេះដោយសារបងដឹងថារបាំប្រពៃណីគេមានអត្តន័យរបស់គេជាគោលមួយរបាំព្រះរាជទ្រព្យរបាំបុរាណគេមានអត្តន័យគេមួយទៀតអញ្ចឹងរបាំសហសម័យហ្នឹងចង់បង្ហាញពីអីតាមដែលខ្ញុំរៀនតាមអ្នកគ្រូខ្ញុំគឺពាក្យថាសហហ្នឹងបានន័យថាការបូកបញ្ចូលគ្នាជាមួយនឹងភាពសម័យអញ្ចឹងសម្រាប់របាំសហសម័យគឺវាទលំទលាយមែនតើហើយណាគេក៏វាធ្វើប៉ុន្តែសម្រាប់អ្វីដែលពួកខ្ញុំធ្លាប់បានហាត់រៀនធ្លាប់បានឆ្លងកាត់ធ្លាប់បានធ្វើហ្នឹងគឺយើងបញ្ចូលឲ្យមានរសជាតិជាខ្មែរហើយដូចថាសឡមួយចានហ្នឹងយើងញ៉ាំបានទាំងជនជាតិខ្មែរនិងបរទេសឲ្យគេញ៉ាំបានប៉ុន្តែគេស្គាល់ថាអានេះគឺជារសជាតិរបស់ខ្មែរហើយវាស្ថិតទៅលើអ្នកដែលដូចថា choreographer គាត់អ្នកដឹកនាំអ្នកតម្លើងរបាំហ្នឹងគាត់ចង់ធ្វើពីអីគាត់ចង់ធ្វើពីបាទហើយវាសេរីភាពវាជាសេរីភាពនៅក្នុងការតម្លើងចង់ធ្វើពីដូចថា set យំសបាយស្មុកស្មាញតបប្រមល់ធ្វើពីនេះពីនោះវាធំតលេមែនតើអូខេឥឡូវបងចង់ឲ្យលើកប្រធានបទមួយអូនរើសមួយណាក៏បានដែរហើយអូនបញ្ចេញស្នាដៃរាំសាសម័យឲ្យពួកបងមើលតិចបងច្រៀងហើយខ្ញុំនឹងរាំតាមសាច់ភ្លេងសាច់ភ្លេងឥឡូវបងសុំមួយមុននឹងរាំបងសុំឲ្យដោះអាវក្រៅចេញប៉ុន្តែដូចជាស្រាលដូចជាចេះសម្រាលខ្លួនរបស់គេហ្នឹងគួរឲ្យសរសើរបងជាងបដាផងមើលដែរជក់អារម្មណ៍ជក់អារម្មណ៍អូអរគុណកិត្តិយសរបស់ខ្ញុំមែនតើថ្ងៃនេះបាទអូខេដូចគ្នាបានរំជាមួយនឹងការបកស្រាយបទចម្រៀងបានរំជាមួយឲ្យបងបងទស្សនាផ្ទាល់អរគុណអរគុណដូចគ្នាអរគុណនេះមិនងាយបានទស្សនាទេណាហ្នឹងឯងតោះតែមានកម្មវិធីធំធំអរគុណណាអូនតារាថ្ងៃនេះគឺពំនាំនៅអ្វីថ្មីថ្មីប្លែកប្លែកជូនដល់បងបងក៏ដូចជាកម្មវិធីទាំងមូលឥឡូវមកយើងមកស្ដាប់លទ្ធផលជាមួយនឹងបងបងទាំងអស់គ្នាវិញអរគុណតារាដូច្នេះសម្រាប់ការបង្ហាញសមត្ថភាពរបស់តារានៅក្នុងពេលនេះលទ្ធផលគឺបងអែមណាបន្ថែមអីដែលថ្មីថ្មីទៀត
ពង្រឹងសមត្ថភាពបន្ថែមទៀតអូនអរគុណបងៀបលៀបបងៀបលៀបបងអរគុណអូនយកទៅអួតអភ័ក្រមកវគ្គហ្នឹងណាខ្ញុំពិតជាសប្បាយចិត្តណាស់ដែលទទួលបាន Yes 14 ពី Idol គណៈកម្មការទាំង4រូបហើយខ្ញុំនឹងបន្តខិតខំប្រឹងប្រែងអស់ពីសមត្ថភាពនៅក្នុងវគ្គក្រោយៗទៀតផងដែរអរគុណណាស់អូនណាបងមានតែជូនពរឲ្យអូនជោគជ័យនៅវគ្គក្រោយហើយខិតខំប្រឹងបន្ថែមទៀតណាចាជួបគ្នានៅវគ្គក្រោយជីវិតអរគុណអូនអរគុណតោះអរគុណអូនចាCambodian Idol, Rodeo Kaal Tee Poon, via Chat Audition.